ដល់យើងបន្តទៀតអញ្ចឹងណាបាទនៅបន្ទាប់ពីយើងកំណត់ខ្នាតសម្ភារៈកោដដែលយើង design ក្នុងនឹងហើយ design ដែកហ្នឹង design ដំបូលដែកអញ្ចឹងណា 2D truss ហ្នឹង steel truss ហ្នឹងយើងអាច modeling truss ហ្នឹងទៅតាម axis នេះក៏បាន structural axis កំណត់ axis ហើយយើង model បានថាគូសវាម្ដងមួយដងមួយជា simple bar ក៏បានទៅតាមរាង truss ឬ truss ដែលយើងចង់បានហ្នឹងដំបូលរាងដំបូលរាងចង់បានហ្នឹងក៏បានដែរវាមាន axis x និង z ទេវាជា 2D អញ្ចឹងណាម្យ៉ាងទៀតយើងយករបស់ដែល robot ដែលមានស្រាប់មកមានរាងមាន shape វាអារាង truss ហ្នឹងគ្រប់បែបយ៉ាងមកជាទូទៅណាគ្រប់បែបយ៉ាងយើងអាចយក geometry យក structure នេះ insert from the library ណានៅក្នុងហ្នឹងវាមាន the structure database វាច្រើនអញ្ចឹងណាវាមានស្រាប់ស្រាប់យើងអាចយកមកប្រើមួយចំនួនមកនេះវាមាន library of typical structure beam frame trusses នេះវាមានប្រមាណនេះយើងចុចទៅយើងពេញតែសមត្ថកម្ម3 4 step ទៅវាចុច apply insert វាឲ្យមកលឿនអញ្ចឹងណាវាមាន continuous beam វាមាន frame វាមានណាចឹង grid អានេះវាមាន truss នេះសិតតែ truss ឲ្យរៀនច្រើនណា truss នេះ truss ប្រភេទ type 1 type 2 type ណាច្រើនហ្នឹងហើយនៅក្នុង type មួយមួយយើងឃើញរៀងវាសសសថារៀងហ្នឹងវាអាចមានរៀងវា2 3តតទៀតវាមានរៀងច្រើនណាហើយយើងបើយើងវាអត់ត្រូវអារៀងដំបូលឬក៏រៀប truss ដែលយើងចង់ធ្វើការកណនាហ្នឹងទេយើងអាចយកអាផ្សេងមួយទៀតក៏ដាក់ typical structure additional database ក៏មានរៀងផ្សេងនេះមាន truss រហូតដល់10រៀងទៀត10 type ទៀតណាយើងជាទូទៅ truss ទាំងអស់ហ្នឹងប្រភេទរបស់វាហ្នឹង type ដែលយើងប្រើប្រាស់ជាសាមញ្ញជាទូទៅហ្នឹងជាទូទៅដឹងតែមានចូលនៅក្នុងរៀងហ្នឹងហើយតើ truss ណាដែលអត់មានចាំយើង model វាឬយើងគូសវាទៅតាមអា structure យើងនេះយើង define axis កំណត់ axis កំណត់ axis មកយើងកំណត់អាក់ទៅយើងគូសតាមនឹងមកតែអ្វីអ្វីជាទូទៅសាមញ្ញដំបូលអីណាដែលយើងប្រើប្រាស់សឹងរងថ្ងៃហ្នឹងជាសាមញ្ញហ្នឹងវាមានក្នុងរៀងរបស់នេះណាមានរៀងជាត្រីកោណរៀងអញ្ចឹងមានអស់អានេះគឺ shell ទេអាច flat and shell នេះវាមានស្អីច្រើននៅ shell តោះឥឡូវខ្ញុំយករៀង truss មួយណាអាស្រ័យលើរៀងអីគេដំបូលយើងហ្នឹងអញ្ចឹងណាខ្ញុំប្រហែលជាយករៀង truss មួយនេះហើយនេះ typical 2នេះណាវាគឺជា truss គេនេះនេះដាក់នេះ rectangular truss type 2នេះដាក់នេះព្រឹបវាដាក់ triangle truss type 1ណាវាមានឈ្មោះ type ណាអញ្ចឹងខ្ញុំមើលសិនថាយើងមើលប្លង់ឬមើលរូបរាង truss ដែលយើងចង់ធ្វើការកណនាវាហ្នឹងរៀងមិនហើយយើងអាចនឹងរើសយករៀងណាដែលត្រូវរៀងរបស់យើងមានន័យថា truss ហ្នឹងតតែដែរអណៃរត់ឲ្យចំចំនេះអញ្ចឹងចំហ្នឹងបានយើងកណនាមកបន្ទុកវា apply on node apply ចំពីលើដំណនេះអាបន្ទុកបង្កបានទៅជាកម្លាំងរបស់អង្កត់របស់ truss នីមួយៗ member នីមួយៗវាមានតែ compression និង tension ហើយអា truss រៀងបែបនេះអារៀងដំបូលបែបនេះជាទូទៅខាងក្រោមរងនៅ tension ខាងលើកន្លែង compression អញ្ចឹងណាតែបើយើង apply លោកទៅជានេះរូបនេះដែរអណៃនេះជារត់ទៅភ្លេងរត់ខុសពីដំណអានេះរត់ចំនៅនេះអញ្ចឹងបន្ទុក apply ចំត្រង់នេះអញ្ចឹងអា member នេះពិតជាមាន axial force ផងកម្លាំងខ្នងអាចសង្កត់វាទាញទៅលើប្រហែលជាសង្កត់ដែរហើយអឺវាមាន bending វាមាន shear មាន moment កម្លាំងកាត់អញ្ចឹងបងកាត់វាធំជាងមុនវាអត់ល្អវាធ្វើការល្អជាងអញ្ចឹងអ្នកដែលគិតហ្នឹងអាអ្នកគូខាង architect ស្ថាបត្យកម្មនេះហ្នឹងអាដបូលនេះតតែយកគំនិតពីយើងអ្នក structure នឹងបានថាអ្នកឯងគូមកកម្រិតដែរណៃប្រហែលម៉ានពេលខ្លះគេចេះគូចឹងទេវាអត់ដឹងណាឲ្យហើយទូទៅដែរណៃអាចកម្រិតវាកម្រិត maximum វិញទូទៅមិនលើសពី1ម៉ែត្រ18ទេកំណត់ខ្ញុំណាយ៉ាង design ណាលើសពី1ម៉ែត្រ8អា member របស់វាហ្នឹងអា purlin ហ្នឹងធំមកកាន់ធំវិញបាក់អញ្ចឹងណាហើយវានឹងទុនជាសំខាន់សង្កសីសង្កសីស្ដាងអញ្ចឹងណាសង្កសីឡើងច្រើនណាអឺ0.5 mm មីលីម៉ែត្រហ្នឹងគេហៅ 5C អញ្ចឹងហ៎ហើយយើងប្រើនៃសាមញ្ញរាល់ថ្ងៃតែ 3C កន្លះអស់អញ្ចឹងវាថោកតិចអញ្ចឹងធូរថ្លៃអញ្ចឹងអាដៃអាណៃនេះយើងគិតទៅតាមអានេះវិញបើដៃអាណៃគេរែងកម្លៀតវា1ម៉ែត្រ2 គួរតែអា member អាផុសនេះអាជំទល់ប្រឈរនៃត្រាស់នេះវាវាឡើង1ម៉ែត្រ2ម៉ែត្រ2ម៉ែត្រ2ចំនេះវិញល្អជាងអញ្ចឹងអាគេខ្វែងនេះពេលខ្លះខាងប្លង់ស្ថាបត្យកម្មគាត់ចេះតែខ្វែងក៏មិនដឹងអាហ្នឹងវាខ្វែងមិនដើម្បីវានេះក៏គូចោតអញ្ចឹងយើងជាអ្នក design structure យើង recommend ដល់អត់ទេអ្នកឯងរត់ដៃអាណៃនេះមកវា1ម៉ែត្រ2ខ្ញុំត្រូវដាក់អាជំទល់ប្រឈរជាប់1ម៉ែត្រ2 1ម៉ែត្រ2ចាំងខ្វែងអាជំទល់ខ្វែងខ្វែងនេះមកទៀតបានវា design ទៅវាល្អហើយត្រឹសនោះមាំល្អធ្វើការល្អវារងតែបន្ទុកឬកម្លាំងសង្កត់ឬកម្លាំងទាញណាអញ្ចឹងយើង recommend ឲ្យគេមានន័យថាអាជំទល់ខ្វែងនេះអារបាដូចអារបាខ្វែងនេះយើងជ្រើសរើសក្រោយទេដំបូងយើងជ្រើសរើសអារបាបញ្ឈរអាជំទល់បញ្ឈរនេះផុសនេះផុសនេះទៅតាមកម្លៀតដែលអាណៃប៉ុន្មានដាក់កម្លៀតប៉ុណ្្នឹងដែរយ៉ាងសមរម្យតែបើយើង design ដែលអាណៃកម្លៀតអាម៉ាស់ហ្នឹង1ម៉ែត្រកន្លះហ្នឹងគួរតែ1ម៉ែត្រកន្លះវា1ម៉ែត្រកន្លះដែរហើយចាំអារបាខ្វែងយើងខ្វែងតាមនឹងមកយើងចង់ខ្វែងអញ្ចឹងក៏បានថាគេថាមិនស្អាតគេចង់ខ្វែងមកអញ្ចេះវិញក៏តាមគេទៅមកអញ្ចេះវិញមកតាមគេទៅយើងឧទាហរណ៍អញ្ចឹងតែខ្វែងខុសគ្នាកម្លាំងខុសគ្នាដែរ នៅពេលដែលយើងផ្សារមុខតំណវាណា ចង់សួរអំពីដំណវាមានផ្សេងទៀតដំណត្រង់នេះ condition ហ្នឹងវាមានដំណសម្រាប់ត្រាស់ទីទីមូលទីជ្រុងគេផ្សារទៅលើអាឆបថាឆបអានេះគឺរបាធ្នូមេរបាមេមេលើមេក្រោម upper chop lower chop អញ្ចឹងផ្សារជាប់នឹងមកបាទណាតែបើប្រាដែកវេដែក L អីហៅដែកវេណាគេប្រាគេ set flat គេបាបបន្ទះដែកដាក់កាត់សៀតត្រង់ហ្នឹងមកគេផ្សារលើអាខាងបន្ទះដែកតែបើយើង design មកកាត់ហើយយើងត្រូវ design connection មកវិញយើងឃើញអារបៀបវាមកវិញ connection gusset flange ហ្នឹងគេនឹងធ្វើយ៉ាងម៉េចចឹងណានេះយើងមាន2នៃដំណអញ្ចឹងដំណពុត្រាស់ណាអានេះប្រើសម្រាប់ tube ពួកអាទីបប្រហោងទីបជ្រុងណាមូលលើក៏បានដែរអា tube អញ្ចឹងគេផ្សារអញ្ចឹងតែបើសិនជាប្រើសម្រាប់ដាច់វេគេហៅ angle set អញ្ចឹងអាដាច់ V ដាច់ L អញ្ចឹង V បានន័យថាជ្រុងទាំងពីរវាហ្នឹងអាដែល angle ហ្នឹងស្មើគ្នា50 50 55 5លី55ប៉ុន្មានលីអញ្ចឹងគេហៅដាច់ V ទៅណាហើយស្រុកយើងវាមានអាម៉ាក V យហៅ V គេហៅ V V ជាប់បណ្ដោយទៅហើយហ្នឹងតាមពិតភាសាគេហៅជា angle set អារៀងដែលវាមានជាមុំជាពេលខ្លះគេអាចយកអានេះវៃខាងនេះក៏បានដែរបើវាស្មើគ្នាជ្រុងពីរនេះស្មើគ្នា55វា V បើ575វាទៅជា L ទៅអក្សរ L តែគេប្រើ gusset flange នេះគេហៅជា gusset flange បាទនេះ gusset flange ហ្នឹងគឺអាបន្ទះដែកតំណនេះហើយចាប់បន្លងផ្សារតាមហ្នឹងអាហ្នឹងសម្រាប់ពួកអាដែកវែងអញ្ចឹង អាហ្នឹងចាប់ឡងផ្សារ ហើយតែយើងមានពីរប្រើ bolt connection ឬ welding connection ដំណបន្លុងឬដំណផ្សារអាស្រ័យយើងចង់បានយើង design សុកយើងប្រើដល់ផ្សារវាងាយស្រួលជាងវាបន្លំខ្លាយតែអ្នកតែធ្វើហ្នឹង workmanship អ្នកទឹកដៃនោះធ្វើខុសតែប្រហែលលីលើចាប់អត់ត្រូវប្រហោងអត់ហូលឬខុសមិនបានហើយស្រុកយើងត្រាស់គឺទូចដែរដំបូងទូចដែរគេផ្សារជារៀងឲ្យអស់ហើយចាំលើកប្រើក្រែនលើកដាក់ទៅហើយរ៉ាសិនវាម្ដងហើយអញ្ចឹងណាអញ្ចឹងគួរតែផ្សារលឿនអញ្ចឹងណាផ្សារខាងខាងខាងជាងហើយជាងផ្សារលឿនទៀតអាយើងប្រើ bolt connection អាឡាយបន្លុងទៅស្វានទៅចុះរុនត្រៀលអានេះស្វានអាដែកវេនេះផងអាដែកនេះផងទៅស្វានខុសយើងគិតមើលយើងអត់សូវបាន QC quality control ស្វានខុសតែ5លី2លីស្វានច្រើនខ្ទេចអាប្រហោះនេះអត់លឿនបានអាហ្នឹងតើយើងគេច្បាស់អញ្ចឹងណាតែបើអត់ទេប្រើ weld connection ដំណផ្សារផ្សារឲ្យអស់លេងអស់ចាំដល់លើកម្ដងហើយមកលើកម្ដងមកត្រាស់មកត្រាស់មកត្រាស់ហើយអានចេះក៏ផ្សារដែរយើងពេលច្រើនប្រើផ្សាររបស់យើងហើយអាទឹកផ្សារហ្នឹងពេលខ្លះយើងអត់មានវិធី standard គេប្រើគេ spray បានមានក្រហមមានសមានខៀវអញ្ចឹងណា spray ណា85ដុល្លារដើម្បីតេស្តមើលអា quality control របស់ទឹកផ្សារហ្នឹងទឹកផ្សារហ្នឹងវាប្រហោងវាល្អវាតាន់ល្អល្អអញ្ចឹងហើយហ្នឹងគេមានបាញ់របស់គេទីមួយគេបាញ់ពណ៌អីបាញ់ពណ៌ឲ្យពណ៌ទុកមួយនាទីវាលោកពណ៌ឲ្យមកមិនហ្នឹងគេឆេកតែយ៉ាងណាក៏ដោយយើងអាចគេហៅ visual inspection មើលនឹងភ្នែកទៅឃើញក្រាស់សំរុំស្អាតស្អាតអញ្ចឹង ធំជាងអាតំណនេះហើយយើងអាច design 3លីយើងផ្សារមកហើយយើងនឹងអាចកាត់អាតំណហ្នឹងឆាម្ដងផ្សារសាកឲ្យជាងវាសាកទៅឲ្យអា welder សាកហើយយើងកាត់វាមើល check វាមើលមកប៉ុណ្្នឹងទទួលយកបានយកបានតែបើឲ្យត្រូវស្តង់ដារគេ check មកគេប្រើគេ spray checking បាញ់ spray ខ្ញុំចាំដល់80ជាង100សាខ្ញុំផ្លេចថ្លៃហ្នឹងបាញ់មក check មើលអាតំណតំសារហ្នឹងសំណងដែកភ័យអំពីតំណអញ្ចឹងតោះអត់តំណអីតែអញ្ចឹងឥឡូវរៀន truss ខ្ញុំហ្នឹង truss ខ្ញុំហ្នឹងរៀងអញ្ចឹងអញ្ចឹងមានន័យថាខ្ញុំរើសយកអារៀងណាដែលមានដូចនឹងហើយប្រឡោះ span វាប្រហែល30ម៉ែត្រ span វាហើយកម្ពស់ហ្នឹងអាចដំបូងយើងអាចយកតាមអឺប្លង់ architect សិនក៏បានអញ្ចឹងណាដើម្បីដឹងកុំឲ្យវាខូចរៀងដែលគេចង់បានហើយយើងគិតពីអនិយាយទូទៅអញ្ចឹងណាមើលរបស់គេយក1ម៉ែត្រជាងនេះ1ម៉ែត្រ3ទឹក4ជាងអញ្ចឹងយើងយក1ម៉ែត្រ3 3ទឹកកន្លះទៅចាស់បានទេ3ទឹកកន្លះឬ1ម៉ែត្រ4ទឹក1ម៉ែត្រ3ទឹកហ្នឹងណាហើយអា spacing កម្រិតរបស់អាចន្ទុលប្រឈមមួយមួយនេះប៉ុន្មានណាយើងយកជាកម្រិតដេកអញ្ចឹងរបស់ពីអត្តអង្គយើងអាចយក file ហ្នឹងយកទៅមើលបានកម្រិតវាប៉ុន្មានវា1ម៉ែត្រកន្លះ1ម៉ែត្រកន្លះតដែរអាណែងហ្នឹងវា1ម៉ែត្រកន្លះដែរបើអត់1ម៉ែត្រកន្លះវានឹងពិបាកអញ្ចឹងហើយត្រូវវានឹងពិបាករត់ដែរណែនេះអញ្ចឹងយើង design ឲ្យឲ្យខាង plastic គេនឹងបដូរដែរណែហ្នឹងហើយនេះគេក៏មិនក៏គេអត់គិតថាអញ្ចឹងគេចេះគូទៅគេដាក់ណាដាក់ទៅគេដល់ពេលយើង design ចេញមកមិនយើងឲ្យគេសំតាមយើងវិញប្លង់ structure យើងអញ្ចឹងណាតោះអញ្ចឹងយើងបន្តទៀតអញ្ចឹងយើងរៀង truss នៅនេះណាចឹងអានេះកម្រិតវា150 1ម៉ែត្រកន្លះអញ្ចឹងមានន័យថាដែរអំណាញ់តទៅ1ម៉ែត្រកន្លះដែរ1ម៉ែត្រកន្លះកម្រិតដីទៅត្រេតតាមមុំអញ្ចឹងវាអាចនាំឲ្យលើសពី1ម៉ែត្រកន្លះអញ្ចឹងគួរតែយើងយកប្រហែលហើយតាមប្លង់គេយើងអាចគួរតែយក1ម៉ែត្រ3ទឹកកន្លះទាំងអស់ទៅតាំងពីកម្ពស់ truss កម្ពស់ដបូ truss ហ្នឹងនេះកម្ពស់ដបូហ្នឹងហើយនឹងកម្រិតវាហ្នឹងហើយម្យ៉ាងទៀតយើង design ហ្នឹងនឹងលៃអាកម្រិតអារបាបញ្ឈរនិងឬក៏ចន្ទបញ្ឈរហ្នឹងឲ្យបានត្រូវនឹងកម្រិតដែរណែផងទី1ទី2ត្រូវធ្វើម៉េចទាំងកម្ពស់វានេះឲ្យសមរម្យពេលដែលរបាខ្វែងខ្វែងមកបានមុំនេះមុំនៃអាខ្វែងអាបញ្ឈរនឹងអារបាមេ lower upper short នេះត្រូវឲ្យបានមុំវាធំធំទលាយកុំឲ្យវាមុំតូចពេកពេលដែលធ្វើការដំណត្រង់ហ្នឹងពិបាកផ្សារពិបាកចាប់បន្លំគឺវាមុំវាតូចអញ្ចឹងត្រង់នេះគេបានមុំធំបានធានាបានការធ្វើការងាយស្រួលអញ្ចឹងគេចង់បានការ៉េកាន់តែល្អកម្ពស់1ម៉ែត្រ3អាកម្រិតអាប្រឈរនេះ1ម៉ែត្រ3នេះល្អហ្មង1ម៉ែត្រកន្លះអញ្ចឹងបានអញ្ចឹងតែបើយើងកម្រិតនេះវែងពេកអាកម្ពស់នេះតូចពេកអាវាខ្វែងរបាខ្វែងមកមុំតូចពិបាកធ្វើការជាស្ដែង design ទៅយើងចេះ design ជាប់យើងដៃធំអីទៅកម្ពស់ពេលនៅពេលដែលកម្ពស់ truss ហ្នឹងតូចមកកាត់វាធំដៃហ្នឹងប៉ុន្តែសង់ហ្នឹងសង់យ៉ាងម៉េចវាខ្លះគេផ្សារចេញអាតំណហ្នឹងជាស្ដែងចេញតែយើងគូគូបន្លាញបន្លាញចេះតែមានអីវាតែមកកាត់នឹងដៃវេដៃអីដៃវេ100 100មកมันចាប់មិនអីមិនផ្សារបាទអញ្ចឹងណាចាអញ្ចឹងយើងត្រូវតែទៅគិតអាហ្នឹងយើងត្រូវតែគិតហើយនឹងមានបទពិសោធន៍ធ្វើការងារហ្នឹងអញ្ចឹងគិតពីរបៀបហ្នឹងតែឥឡូវយើងរៀងអញ្ចឹងយើងយល់ពីរៀងវាហើយហើយវាខ្វែងមកអញ្ចេះមកអញ្ចេះយើងចង់មកអញ្ចឹងក៏បានចង់ទៅអញ្ចោះវិញក៏បានដែរយើងអត់មានជាបញ្ហាតែកម្លាំងវាចេញខុសគ្នាមួយយ៉ាងទៀតយើងអត់ធ្វើអញ្ចឹងយើងធ្វើអញ្ចឹងក៏បានទីហោះអញ្ចឹងទៅអញ្ចឹងនេះមកយើងមកអញ្ចឹងវិញក៏បានដែរអញ្ចឹងហ៎នេះអញ្ចឹងសួរថាវាមិនដែរហ្នឹងអាស្រ័យយើងគិតថាសពន្ធភាពស្អាតប៉ុណ្ណាហើយខាងអាស្ទិកគេទទួលយកបានទេឬខាងយើងថាយើងយកអញ្ចឹងដែរស្អាតដែរក៏ប៉ុន្តែកម្លាំងដែលវាអនុវត្តចេញមក underline មកកម្លាំងរបស់ truss ហ្នឹងវាខុសគ្នាដែរពេលខ្លះខ្វែងមកអញ្ចេះអានេះរងទៅជា compression ខ្វែងមកអញ្ចេះរង tension ហ្នឹងក៏មានសាច់វាអញ្ចឹងអាស្រ័យតាមហ្នឹងអញ្ចឹងយើងធ្វើសួរថាម៉េចសាច់តែយើងនេះយើងអ្នក structure design យើងធ្វើមកអញ្ចឹងមិនដល់ចម្បងថាត្រូវខ្វែងអញ្ចឹងទេបើតែបើទៀមទាបើអាកតិចគេទៀមទាអូគេចង់ធ្វើអញ្ចឹងស្អាតសមត្ថភាពរបស់គេអាហ្នឹងយើងយកតាមគេយើង design ទៅកំណាអាចទទួលយកបានទទួលយកណា។ តែជាទូទៅគេនឹងដាក់អីគេ ceiling ដាក់ពីដានបាត់ហ្នឹងមើលមិនឃើញដែររៀងមិនក៏អញ្ចឹងថ្លៃមិនក៏បានអញ្ចឹងវិញគួរតែឲ្យខាងស្ថាបត្យកម្មហ្នឹង follow តាមយើងវិញតាម structure យើង design ចេះវាចំណេញជាងវា set ជាងវាធ្វើការល្អជាងគួរតែយើង recommend រៀងវាឲ្យ set វាឲ្យវិញណាថាយវាឲ្យវិញតែឥឡូវអញ្ចឹងយើងឃើញរៀងហ្នឹងហើយយើង design យើងចង់ design ត្រឹសហ្នឹងអញ្ចឹងខ្ញុំយកអារៀង typical tool នេះត្រូវនេះណាយក rectangular truss type 2យើងដាក់ទៅ click លើអារៀងដែលយើងចង់បានហ្នឹងមកវាចេញផ្ទាំងថ្មីមកមួយទៀតដូច click យកវាមួយហើយពេលដែលយើង click យកវាមានអារម្មណ៍ push ចូលវាផុងចូលនេះវាផុងចូលបន្តិចហើយ OK មកវាមកផ្ទាំងថ្មី យើងមើលសា អញ្ចឹងចេញផ្ទាំងមក merge structure ណា rectangular truss type 2វាមាន4ជំហាននេះជំហានទី1គេដាក់ dimension ទំហំប្រវត្តិប្រវែងត្រូវមាន L ហាក់ L ហ្នឹងប្រវែងហាក់ហ្នឹងគឺកម្ពស់ហ្នឹង L ប្រហែល30ម៉ែត្រមិនអញ្ចឹងហ៎30ម៉ែត្រហាងហ្នឹងប្រហែល1ម៉ែត្រ3ទឹកកន្លះ1.35ហើយ number of fill មានចំនួនប្រមាណនៅប្រឡោះហ្នឹងណាត្រូវបើយើងយកទៅតាមគេមិញអានេះវា1ម៉ែត្រកន្លះមានន័យថាវាប្រហែលតតែវា30 fill ហ្នឹងអញ្ចឹងហើយខាងនេះ15ខាងនេះ10 15វាឆ្លោះគ្នាអញ្ចឹងណាអា fill ហ្នឹងគឺចំនួនមកនៅប្រឡោះល្វីនេះនេះមកនៅប្រឡោះនេះមួយមួយនេះ fill បាទនេះមក fill អញ្ចឹងខ្ញុំដាក់30ក៏បាន30 30ទៅហើយតែវាមាន first diagonal up យើងមានន័យម៉េចយើងវាយប៉ុណ្្នឹងហើយយើងកុំតន់ OK យើង apply សិនវាចេញរៀងទៅលើ screen នេះមិននេះ apply តាមមើលនេះ30ចឹងហ៎នេះហ៎ បាទ បាទហើយអានេះគេដាក់គេដាក់ first diagonal up អា diagonal ដំបូងនេះអា diagonal គឺរបាខ្វែងនេះរបាខ្វែងដំបូងនេះគឺបាក់ឡើងលើអញ្ចឹងបើយើងដាក់ no អញ្ចឹងណា no មានថាវានឹងចោះក្រោមទេបើដាក់ yes up ឡើងលើរៀងវាទៅជាបាក់ជាវិញសាកមើលអានេះ up ទេយើ up អាហ្នឹង yes យល់ទេយើងយក no អង្គត្រូវអញ្ចឹងណា apply មកនេះ no ដូចរៀងត្រូវយើងនេះអញ្ចឹងនេះវាអត់ up ទេវា down មកវិញណាតោះហើយស្អីគេទៀតនេះវាមាន continuous chop yes or no បានថាអាឆតលើហ្នឹងនេះអារបាមេលើនេះរបាធ្នូលើធ្នូក្រោមនេះវានឹងជាប់គ្នាឬវាដាច់បើ yes វា continue យើងយក no អញ្ចឹងសំបីតែវា continue បើយើង intersect វាដាច់ទៅវាមកដល់កំណាត់ហ្នឹងមកដល់មួយវាមានប្រឡោះវាមួយ member មួយ fill ហ្នឹងក៏ប្រវែងមកអញ្ចឹងហ៎យើងយក no តែការធ្វើការជាក់ស្ដែង construction គេមិនមែនកាត់មួយប្រឡោះហ្នឹងណាអាដែកវេហ្នឹងដែកទីបហ្នឹងមក12ម៉ែត្រ6ម៉ែត្រអស់មកហ្នឹងបានតខ្សែតមានដំណតអញ្ចឹងមិនមែនមកកាត់មួយប្រឡោះប្រឡោះប្រឡោះអញ្ចឹងទេអញ្ចឹងតែក្នុងការ analyze design វាគិតមកប្រឡោះអញ្ចឹងត្រូវបើយើងយក yes បើវាជាប់គ្នាក៏នៅតែយើងត្រូវតែ intersect វាដដែលអញ្ចឹងយក no ហើយវាដាច់ហើយហ្មងតោះហើយមាន moment release ណា moment release យើងយក yes or no yes មានន័យថាវា release moment នៅក្នុង truss ហ្នឹងអត់មាន moment ហើយវាមកវាត្រូវវាមានតែ compression និង tension អញ្ចឹងហើយបានមួយមួយបើយើងយក no មានមាន moment អញ្ចឹងពាក្យថា truss គឺអត់មាន moment អញ្ចឹងហើយបាទណាតោះអញ្ចឹងយើងយក yes ត្រង់ហ្នឹងត្រូវហើយណាបាទណាតោះហើយយើង next មួយ step មកទៀតមកវាមាន more នេះ more នេះអានេះវាមិនត្រង់អញ្ចឹងហើយវាជាគេហៅជា rectangular truss ហ្នឹងវាត្រង់ហើយតែយើងដំបូងអត់ត្រង់វាត្រូវមានមុំវាមកអញ្ចឹងនៅត្រង់អាជំហានទី2 more ហ្នឹងវាមាន day1 day2 day d ណា day1 day2 day ណា day1 day2 គឺអាកដាមុំដែលយើងចង់បើឡាយគេប្របាស់វាណាអញ្ចឹងប្រហែលអញ្ចឹងបើអា day1 វាផ្អៀងទៀតហត់ truss ហ្នឹងវាមានតែសមួយខាងនៅណាមួយខាងខ្ពស់ជាងគ្នាយើងសាកវាយមកអា day ហ្នឹង2ម៉ែត្រ apply សាកមើលមកនេះវាបាក់2ម៉ែត្រអញ្ចឹងអាហ្នឹងអានៅ truss តែវាត្រេតទៅតែមួយខាងអញ្ចឹងតែយើងអត់អាហ្នឹងទេយើងត្រូវកំណត់តែ D1 និង D2 D2 វាជាកម្ពស់ត្រឹសហ្នឹងយើងវាស់វាមើលប្រហែលប៉ុណ្ណឹងទៅតាមប្លង់ទៅសិនមកនេះប្លង់គេយើងវាស់ពី00ហ្នឹងក៏បានអាហ្នឹងវាស់មកនេះមកដល់នេះចឹងនេះ3ម៉ែត្រជាងចឹងត្រូវហ៎ ខ្ញុំវាស់3ម៉ែត្រ 3ម៉ែត្រហ៎អាណាយើងគិត3ម៉ែត្រទៅវាលេខអៀងចឹងតោះអញ្ចឹង3ម៉ែត្រអញ្ចឹងបើ D1 3ម៉ែត្រ D2 ក៏3ម៉ែត្រហ្នឹងវាបាត់ទៅជាអញ្ចឹងដាក់ហើយយើងកុំតន់ OK គ្រាន់តែ apply ទៅបានហើយឃើញទេបើអា D1 3ម៉ែត្រអា D2 ក៏3ម៉ែត្រអាត្រឹសហ្នឹងអានេះវាអាកដាវិញធំអញ្ចឹងដល់អានេះតែ2ម៉ែត្រកន្លះឯមក apply មកអញ្ចឹងអានេះបើនេះ2ម៉ែត្រមកវាអញ្ចឹងត្រូវអញ្ចឹងតោះតែ3ម៉ែត្រស្មើទៅបានកម្ពស់ហ្នឹងស្មើគ្នាដល់នោះត្រូវអត់យល់ទេនេះអញ្ចឹងនេះ D1 D2 ទៅលើរូបហ្នឹងអញ្ចឹងខ្ញុំយក3ម៉ែត្រទៅអស់នៃខ្ញុំនេះបើយើងយកខុសគ្នាវាទៅអញ្ចឹងនេះទៅណាមកទៀតយើងនិចមួយទៀតវាចូល define section នេះណា define section វាមាន upper chord lower chord diagonal post ណាវាមានរបាមេលើមេក្រោមរបាខ្វែងរបាឡាយប្រឈរអញ្ចឹងគេហៅដល់អញ្ចឹងយើងឲ្យ member វាមុខកាត់វាសាកមើល section គេសាក preliminary section define ការកំណត់មុខកាត់សាកល្បងមើលសិនជាទូទៅការកណនីត្រូវឲ្យមុខកាត់សាកល្បងមើលមកវា analyze គិតរួមទាំង server វា design មកធ្លាក់យើង change មុខកាត់ណាយើងអាចអ្នក designer អាចផ្លាស់ប្ដូរមុខកាត់ឬក៏ឲ្យ software ហ្នឹងកម្មវិធីហ្នឹងបានទេ robot ជាអ្នកឬមុខកាត់ថ្មីណាមួយឲ្យសមរម្យឲ្យវិញដំបូងឡើយយើងត្រូវតែឲ្យមុខកាត់វាផ្ដល់មុខកាត់ឲ្យវាដំបូងសាកមើលចឹងហើយសួរថាបើសាកទៅធំពេកទូចពេកទូចពេកធំពេកក៏វាចេះរើសឲ្យសមរម្យតែវាអត់វានឹងពិបាករើសវារើសច្រើនដងចឹងណាអញ្ចឹងគួរទៅតាមបទពិសោធន៍យើងផ្ដល់ឲ្យល្មមណាសមរម្យមុខកាត់ប៉ុណ្ណឹងត្រឹសដែលមានប្រវែង30ម៉ែត្រ span 30ម៉ែត្រជាងវាគួរតែមុខកាត់ប៉ុន្មានហ្នឹងវាអាស្រ័យលើបទពិសោធន៍ design ច្រើនដល់បទពិសោធន៍យើងដាក់ឲ្យ4 5ដងមកវាត្រូវរាវមុខកាត់ចឹងណាតែបើយើងដឹងម្ដងពីរដងត្រូវឲ្យរឹកណាអញ្ចឹងអាចមុខកាត់75គុណ75ដែកវេផ្អោបប្រហែលជាត្រឹមត្រូវអញ្ចឹងគេប្រើវេផ្អោបផ្អោបគេហៅ double អញ្ចឹង double angle set អញ្ចឹងណា L ផ្អោបក៏បានវេផ្អោបបាទកាត់ហ្នឹងយើងយកវេតែយើងដឹងថាដែក angle អាដែក V ដែក L ហ្នឹងគឺជា family ឬក៏ជាក្រុមហ្នឹងគឺកាងដល់អក្សរអីឯងអក្សរ WT ហ្នឹងគឺជាដែកមុខកាត់អក្សរ T អក្សរ T ទេអាដែក DL ហ្នឹងបានគឺជាដែក L ផ្អោបឬ V ផ្អោប V ហ្នឹង double V double angle គឺមុខកាត់អីគេគួបគ្នាគួបតើអញ្ចឹងយើងចង់ដឹងថាមុខកាត់គួបតែវាតាងកូដវាតាងខ្នាតវា2គុណ2គុណ2.5អាហ្នឹងគឺទំហំវា2អ៊ីងគុណ2អ៊ីងកម្រាស់វា0.25អ៊ីងអញ្ចឹងអត់ដឹងថាទំហំប៉ុន្មាន2អ៊ីងហើយ5គុណ5កម្រាស់0.25អ៊ីងប៉ុន្មានហ្នឹងគិតមើលមួយអ៊ីងវា2ហ៊ុនកន្លះ0.25អ៊ីងប៉ុន្មានទៅណាឥឡូវយើងមើលអត់ដឹងយើងមើល section វាដើម្បីដឹងថាមុខកាត់វាឈ្មោះប៉ុណ្ណាមុខកាត់ទំហំប៉ុណ្ណាឈ្មោះលេខកូដប៉ុណ្ណាអញ្ចឹងអញ្ចឹងយើងអាចយកចូល tool ចូលនៅ section database ដើម្បីមើលអាមុខកាត់ដែលយើងចង់បានហ្នឹងតាងអក្សរអីទំហំវាប៉ុណ្ណាអញ្ចឹង section database នេះអញ្ចឹងឃើញមុខកាត់របស់ AISC American Hot Roll Set វា W ជាដៃអក្សរ E អក្សរ I ហ្នឹងហើយមុខកាត់ផ្សេង C នេះ C អញ្ចឹងមកហើយមុខកាត់អីទៀតមក L នេះ L របស់យើងហ្នឹងគឺមុខកាត់ angle ហ្នឹងហើយនេះហ៎ហើយមានមុខកាត់នេះអា H អា HP មុខកាត់ដាច់ហាស់ដៃ H ហ្នឹងតោះមុខកាត់អីផ្សេងផ្សេងមានបានមុខកាត់ P ហ្នឹងមកផាយទីបមូលហើយហើយទីបជ្រុងទីបអីនៅនេះអា HS អីហ្នឹងនេះគឺជ្រុងនេះណាទីបនេះអញ្ចឹងតោះយើងអាចមើលវាបានឥឡូវយើងចង់បានដែក V តែ V ហ្នឹងគឺដែក L ហ្នឹងតែយក DL double អោប2អញ្ចឹងណា double បើយើងយក L ទៅទេ L ទៅទេណាគឺ L ចេះយើងយក double L ហើយមកកាត់ឃើញខ្នាតវាជាដោយខ្នាតអីអានេះ8គុណ8ជាអ៊ីងអ៊ីងហ្នឹងវាបានជាមីលីម៉ែត្រ8វាបាននេះ 200ជាងមកកាត់នឹង200គុណ200ជាងកម្រាស់វា28លីអានេះជាខ្នាតរបស់អាមេរិកហើយរបស់យើងបានមកដំបូងអានេះជាអ៊ីងអញ្ចឹងចង់បង្ហាញ unit ទៅជាមីលីម៉ែត្រយើងយក menu display unit display unit ដែលបង្ហាញហ្នឹងណាដំបូងឡើយរបស់យើងវាមានដាក់ជា native អញ្ចឹងហ៎ native database unit យើង uncrease យើងដោះគ្រីសទៅចេញមកយើងដូរជាអីគេមីលីម៉ែត្រហើយប្រវែងវាគិតជាម៉ែត្រទម្ងន់គិតជាគីឡូក្រាមឯណាមកយ៉ាអញ្ចឹងណាអញ្ចឹងយើង OK ទៅ OK ទៅវាចេញខ្នាតឲ្យយើងបង្ហាញ display អញ្ចឹងគឺមីលីម៉ែត្រអញ្ចឹងទៅហើយ section property លក្ខណៈមកកាត់ខាងស្ដាំដៃនេះវាគិតជាមីលីម៉ែត្រការ៉េមីលីម៉ែត្រស្វ័យគុណ4មីលីម៉ែត្រស្វ័យគុណ3អីហើយមកហើយប្រវែងគិតជាម៉ែត្រទៅទម្ងន់គិតជាគីឡូក្រាមក្នុង1ម៉ែត្រអញ្ចឹងមកណាអញ្ចឹងខ្ញុំចង់បានដែក V ដែក V ណាដោយសារវារៀងដូចគ្នាដោយសារដាក់នេះ double equal angle leg back to back បាទណាមានន័យថាគឺអា leg វិញនេះអា angle leg ជើងវិញនេះគឺជ្រុងវិញនេះគឺស្មើគ្នាវាទៅជាសុកម៉េចគេហៅដែកវាដែក V បើ L តតែវានឹងខុសគ្នាអញ្ចឹងហ៎ចាំខ្ញុំសាកយកវាខុសគ្នាអាម៉ាគុណម៉ាខុសគ្នាទៅ L អានេះ8គុណ8នេះអាណាដែលអានេះសិតតែ L សិតតែ V ដល់ D L វិញ D L នេះ D L បានជា L ហ៎បាទណាតោះតែខ្ញុំយក DL ហ្នឹងហើយហើយខ្ញុំយក75 75មានន័យថា7ហ៊ុនកន្លះគុណ7ហ៊ុនកន្លះកម្រាស់វាអាច5លីប្រហែលលីអញ្ចឹងមានន័យថាតើយកជាអ៊ីង3អ៊ីងគុណ3 3អ៊ីងសាក់យក3យក3គុណ3នេះខ្ញុំយកនំដុំលើនេះ អត់ចេញជាមីលីម៉ែត្រទេដែរអាឡៃហ្នឹង នេះយើងហៅអាដែល75ស្រុកយើងតែវារបស់អាមេរិកវា3អ៊ីងវា76អញ្ចឹងកម្រាស់វា12លីដល់ក្រាស់កន្លះអ៊ីង12លីអត់ដែរមានលក់អីចឹងយើងយក75គុណ75ឬយកអា75ហ្នឹងស្រុកខ្មែរអត់មានទេមានអាលេខកុដ8យកអា8នេះខ្ញុំយកអានេះយកអា1ជាងខ្ញុំយក0.18 6លី បាទ6លីតែ5លីខ្ញុំយក5លី 5លីកាត់ហើយ អេ5លីទិញយើងទិញបានអាដែក5គុណ5 5លីក៏មានដែរ5គុណ5 3លីមានអានេះវា75គុណ75 8នេះបើជា8គុណ8ហើយតែរងថ្ងៃសុកយើងហៅអា8អាហ្នឹងចឹងតែពិតវាស់មកមិនបាន8ដែរចិត្តជាងហៅ8ដែរហើយកម្រាស់5គេហៅអា5លី8 8 5លីតាមពិតមែនតើ76ជាងហើយហើយកម្រាស់អាចប្រហែលជា4លីជាង5លី DL 3គុណ3គុណ0ជាងនេះ18.5សម្រាប់អឺរបាធ្នូមេលើមេក្រោមណា lower and upper chord អារបាខ្វែងរបាប្រឈោខ្ញុំយកដែក L ទៅទេបានដែរបើសារកម្លាំងតូចជាលើនឹងច្រើនដងហ្មងអញ្ចឹងមិនបាច់ចាំ L ផ្អោប L ដប់ទៀតទេគេជា L ជា L ដប់ double ណាតែអានេះមានន័យថា0ទេបានថាវាដាក់ចិត្តគ្នាហ្មងបើយើងវាត្រូវមានកម្លៀតណាមួយបន្លោះកណ្ដាលដើម្បីសៀតបន្ទះដែកកេសិត flat ដើម្បីផ្សារអញ្ចឹងអញ្ចឹងយើងយកម្យ៉ាងទៀតឈ្មោះវានេះបានវាមានអា0ចិត្តពីមុខនេះខ្ញុំយក3គុណ3មានអាលេខ10ពីមុខនេះអញ្ចឹង3គុណ3 10ចុចចិត្តបើវាមានប្រហោងនេះ គុណ3គុណ អញ្ចឹងប្រហោងហ្នឹងកម្រិតហ្នឹងវា9លីជាងយើងសៀតបន្ទះដែកអាបន្ទះដែកសៀតហ្នឹងត្រូវតែក្រាស់ជាងអាកម្រាស់ដែកហ្នឹងតាមតែកំណត់ល្អរបស់ខ្ញុំមានកំណត់ថាកម្រាស់បន្ទះដែកតែសៀតតនឹង cassette flat គួរតែស្មើនឹង1.5នៃកម្រាស់ដែកនេះល្អដោយសារយើងសៀតបន្ទះដែកកណ្ដាលយើងផ្សារសងខាងវាតែដែកស្ដាងទេវាធ្លុះដែកដែរវាឆេះដែកអញ្ចឹងចឹងកម្រាស់នេះក្រាស់ទៅដាក់9លីទៅក៏បាន10លីក៏បាន10លីមកហូបអញ្ចឹងឬក៏8លីយ៉ាងហើយណាក៏1.5ណានេះដែរនេះអញ្ចឹងវាបានប៉ុន្មានយ៉ាងហើយក៏7 8លីដែរអញ្ចឹងតោះចឹងខ្ញុំយកអាហ្នឹង DL 3គុណ3គុណ10អា10នេះគឺអាវាប្រហោងហ្នឹងបាទបើអត់មានលេខ10ទេតែ0ក្បៀសជាងអា0ក្បៀសជាងនៅខាងក្រៅគឺជាកម្រាស់របស់បន្ទះដែកអានេះគឺមុខកាត់វាមុខកាត់ដែកហើយខ្ញុំគិតថាខ្ញុំយកហ្នឹងអានេះមិនមែនយកទៅប្រើក៏យើងមើលថាឈ្មោះហ្នឹងអាលេខកូដ dimension ហ្នឹងគឺដែកមិនពេលយើងទៅឈុះវានៅក្នុងអាមុខកាត់ដែកនេះយើងរើសយកហ្នឹងដែរអញ្ចឹងណាហើយអាដែក L វិញអាដែកចន្ទុលនេះគេហៅ diagonal And post នេះខ្ញុំអត់យក DL ខ្ញុំយក L ទៅទេតែ L ទៅទេហ្នឹងគឺ L ឈ្មោះដូចអានេះដែរទំហំពឹងទេតែវាអត់មានផ្អោបអត់មានដប់ជា L តូចអញ្ចឹងតែ L តូចយើងមិនយក L មកនេះនេះ L តូចអានឹង L L 3គុណ3មិញហ្នឹង បើគុំឲ្យគុណ0ទៅ100 180នេះខ្ញុំយកនេះអញ្ចឹងណាហេតុអីយើងយកហ្នឹងយើងដឹងថាកម្លាំងខ្នង់របស់អង្កត់របស់របាខ្វែងនិងរបាបញ្ឈរហ្នឹងតូចជាងអារបាមេលើក្រោមហ្នឹងសឹងនឹង2ដង3ដងហ្នឹងអារបាមេរងកម្លាំងទាញឬសង្កត់180អានេះយ៉ាងច្រើន30ដល់អញ្ចឹងអញ្ចឹងវាខាតអញ្ចឹងយើងយកតែ L មួយបានមិនបាច់ L អា10 L ទេជា L ដប់ទេចំណេញអញ្ចឹងណាតោះយើងមើលប៉ុណ្ណឹងយើងយកអញ្ចឹងខ្ញុំរើសយកខាងនេះមកនេះ upper chord អញ្ចឹងយើងចុចអាចុចចុច3នេះដើម្បីរើសយកអាឈ្មោះណា DL 3គុណ3គុណ10ចុច118.5 លេ អញ្ចឹងយើងរើសមកចុចអាហ្នឹងមកវាឃើញត្រង់ family មានន័យថាគ្រប់ក្រុមវាក្រុម DL ណាក្រុម DL គុំ3គុំ section ឈ្មោះវាឈ្មោះគេឈ្មោះ3 3ណាមិញហ្នឹង 10 ណាណាណីនេះនេះណានេះត្រូវខ្ញុំយកហ្នឹងហើយចង់បង្ហាញ section ហ្នឹងយើងចុចនេះ selection in the section viewer ចុចទៅវាបង្ហាញអា section ហ្នឹងមកតែយើងបង្ហាញបាត់ហើយនេះនៅក្នុងនេះ section database នេះហើយអញ្ចឹងមិនបាច់បង្ហាញក៏ដឹងថាអាហ្នឹងគឺអាមុខកាត់ដែលយើងចង់បានដែរយើងរើសរើសយកហ្នឹងបានអញ្ចឹងមកនេះណាហើយបន្តមកទៀតយើងរើសយកអា lower chord ដូចក៏ដូចគ្នាដែរ lower chord របាមេខាងក្រោមរបាមេខាងក្រោមយើងមិនបាច់ចុចអានេះក៏បានយើង select អាលើហ្នឹងមក control C មក copy មកលុបអាខាងក្រោមចោលឈ្មោះវាដែរដាក់ control V វាស្គាល់តែ copy ឲ្យវាអស់ដូចឈ្មោះវាមកវាស្គាល់អា diagonal and post ហ្នឹងយើងយកតែ L ទេ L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  តោះ75នេះយកនេះតែអាចទៅជានឹងក៏អាចជាប់ដែរខ្ញុំគិតអញ្ចឹងដោយសារកម្លាំងវាតូចចឹងលុបចោលទៅលុបអស់ហើយអា gamma angle ជាមុំនៃមុខកាត់ហ្នឹងវានឹងបងវាបវលមុខកាត់ឲ្យអញ្ចឹងណាជាទូទៅអា upper chord 0ហើយអា lower chord 185ចាំមើលវា show ជា shape មកខ្ញុំមិនដឹងដល់ម៉េចអញ្ចឹងណាអា0មិនថាដៃវាមកអញ្ចឹងមកអញ្ចឹងមកចេះពីលើតោះខាងក្រោយបាសមកអញ្ចឹងវិញអញ្ចឹងណាតោះហើយយើងអាច next ទៅមួយ step ទៀត step ចុងក្រោយ insert យើងនឹង insert អា truss យើងនឹងចូលទៅទីតាំងនៅត្រង់ណានៅក្នុង display យើងនេះនៅស្ងនៅក្នុងគេ screen នេះតោះអញ្ចឹងវាមាន insertion point ចំណុចដែលយើង insert ចូល0 0 0ដែលវា insert ទៅតាម x y z x y z អញ្ចឹងវា0 0ថាវានៅ coordinate ឬក៏នៅ axis 0 0 0នេះណាវានៅ coordinate 0 0នេះត្រូវបើយើង insert នៅកន្លែងណាមួយ insert ទៅបាទនេះទៅយើងគូ 3D building ហើយយើងចង់ insert នឹងចូលទៀតក៏បានដែរ insert នៅលើគេដបោនៅអាទីតាំងណាមួយយើងវាយ x y z វាទៅអញ្ចឹងហើយ insert នៅលើដបោកន្លែងណាមកមិនបាច់គូយល់យល់នៅខ្ញុំនិយាយណាបន្តទៀតគឺ scale and rotation scale ហ្នឹងគេហៅ scale coefficient 1មិនថាមួយមួយអាយើងវាយពេញមកមិញប្រវាយប្រហែល30ម៉ែត្រកម្ពស់ប្រហែលហ្នឹងគឺមួយហ្នឹងហ្មងគឺវានៅអញ្ចឹងបើវាយ1.1វាយកទាំងអស់ហ្នឹងគុណ1.1វាយ0.9វា0.9ចឹងជាទូទៅ1វាមាន alpha angle, beta angle, gamma angle អាហ្នឹងគឺមុំនៃ truss ហ្នឹងពវល់ gamma គឺមុំវិលតាម x វិលតាម y វិលតាម z អញ្ចឹងណាឥឡូវខ្ញុំនេះ 2D មានតែ x ហើយនឹង z បើយើងវិលតាម x មុំ35យើង apply សាកមើលវានឹងបាក់បាត់ហើយវាវិលតាម x អានេះវិលតាម x វិលតាម z ហ្នឹងនេះអញ្ចឹងហ៎អញ្ចឹងអានេះអីគេអា beta x ដឹងសាវាយ35 beta នេះហ៎35វានឹងវិលតាម x ចានេះ z អានេះ x អានេះ y វិញដែរនេះវាវិលអញ្ចឹងបើវាដាក់ដក50វិញវាវិលមិនវិញវិលទៅលើវិញហ៎ហើយអាមុំ gamma នេះវិលតាម y មួយទៀតទៅណាបើយើងដាក់0វា0វិញអញ្ចឹងហ៎ដែរយើងចង់បាន0ពេលខ្លះចង់វិលវិញវិលណាអញ្ចឹងតោះ។ ហើយវា add as object យើង add វាហ្នឹងវាជា object ឬក៏វាជាអីអត់ object ទេវាជានឹង trash វាជា member អញ្ចឹងយើងយក no object វាគ្រាន់តែជា object មួយអត់មានជាគ្រឿងអង្គមអីទេអញ្ចឹងហើយអញ្ចឹងយើងយក no តែយក yes វាមិនអាចទៅជា member ទៅជា bar វាជា object វាជានៅវត្ថុមួយណាបាទវត្ថុបើយើងត្រូវអស់ហើយយើង apply ហើយយើង OK បានណាបើមិនតន់ត្រូវយើងកែវាហើយសិនចាំយើង OK យើង back មកក្រៅ session យើងឬខុសហើយអានេះខុសហើយកែវាហើយអស់អញ្ចឹងហើយចុច back មកខាង step ផ្សេងផ្សេងដែលយើងគិតថាយើងកំណត់សមត្ថកម្មឲ្យវាត្រឹមត្រូវអស់ហើយបានយើងចុច OK ដើម្បីបញ្ចប់ការកំណត់បានទេ OK បានប៉ុណ្ណឹងមកដល់ហើយយើងអាចបង្ហាញ shape វាបានអញ្ចឹងហ៎ shape នៃរាងហ្នឹងមកហើយយើងអាច rotate 3D ដើម្បីមើល upper chord lower chord អា gamma angle នៅមុខកាត់ហ្នឹងអា180និងមុំ0ហ្នឹងមិនអាលើ180មានន័យចេះនេះនេះអារាង V ហ្នឹងវានឹងតម្លាក់ចុះមកក្រោមនេះហ៎អញ្ចឹងនេះរាង L តម្លាក់ចុះក្រោមអញ្ចឹងហើយអា gamma angle 180អាខាងក្រោមវាបាក់ឡើងលើយើងវិញអញ្ចឹងនេះគឺមុខកាត់ gamma angle 180អានេះនេះរាងនេះ180អានេះគឺមុំ0អញ្ចឹងយើងអាចបង្ហាញវាពណ៌ខុសគ្នាក៏បានអញ្ចឹង mouse ស្ដាំ display យក set យក bar យក section legend by color បានទេវាជា 2D truss មកតែយើងអាចបង្វិលជា 3D បានអញ្ចឹងហើយតែបើយើងធ្វើការជា 2D ហើយយើងអាច apply support ដាក់តម្រូដូចមុនចឹងចឹងយក geometry support វាមានមួយខាង pin មួយខាង roller តែនៅក្នុងយើងមានតែ fix និង pin ទេឥឡូវយើង create យើងបង្កើតតម្រូថ្មីមួយដែលឈ្មោះថា roller អញ្ចឹងយើងចុចកន្លែង new នេះបាន new support definition នេះនៅក្នុងហ្នឹងវាមានយើងជា rigid support ណាឈ្មោះមកដាក់មក label ជា roller WL roller សំខាន់នេះ fix direction អា roller ហ្នឹងមានកម្លាំងទៅតាមណាតាមតែ z អញ្ចឹងដោះអានេះមួយវាជា roller យើងយល់ណាហើយយើង add វាមក add ឲ្យ close វាបាននេះហើយខ្ញុំ apply ទៅវាមានមួយខាង roller មួយខាង pin តែខាងណា roller ណា pin ក៏បានដែរជាទូទៅយើងដាក់ pin នៅខាងឆ្វេងដែរអញ្ចឹងនេះចុចព្រឹក roller នៅខាងស្ដាំណាអញ្ចឹងណាបន្ទាប់ពីយើង apply តម្រូវហើយយើង close វាបាន។